ីការប្រគួតថាហ្វៃក៏ត្រូវតែជំរាបសួរបន្ថែមដែរបាទជាការរំលឹកហើយកលាករយើងដែរអីប្រាប់តាគូមុនគូខ្ញុំអត់អីទេមកបាទគូជួយគូមកបាញ់ចាប់ដើមនៅមីនិតស្ដាប់ចាប់ដើមបងប្អូនណែគុណសុខប្រៃយោដៃកថាដឹងកម្លាយអើយចាញ់ដឹងចាឈ្នះដឹងឈ្នះរលទ្ធផលទេរវេលាមានតែ9នាទីតែប៉ុណ្ណោះសុភភេមកចាក់ជុំចាក់មួយគឹបគឹបពេញពេញមាត់គុណសុខតាមទីទៅជ្រុងថាហាក់មកតែផុតរីចាស់មកសុភភេលោកមកណែទៅជុំទឹកវិញសុភភេគុណសុខកាត់ខោជើងសុភភេដាក់ជូនជាបញ្ហាទេសម្រាប់ជើងគេព្រោះថាដល់នេះមានធម្មតាណាទីសុខជនរបស់មកចាំជើងគេរឹងប៉ុណ្ណោះណាអើលោកតារាត្រង់ឆ្វេងរបស់បាញ់ពុតសិនពុតប្រៃខ្លួនដៃបីទុកទឹកហុញដៃពុតសិនកថាទុកទឹកនេះក៏ណែដល់ដែរអើបីមកអូននេះគ្នាយេតាមចូលមួយបោះទៅប្រកែហ៊ុនសានតាន់ក្រោមកាន់ច្រត់ទៅរៀបរៀបបោះទៅប្រកែបាទអារពុះប្រចាំតែមិនតតរបស់ហ៊ុនសានខាច់វិញបាទໃຄໃຄព្រោះតែជំនុំជំនុំណែតែត្រង់ត្រង់តើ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 មិនថ្មីចាក់ទៅរៀបរៀបរបស់ទៅប្រកែយ៉ាងមកឯតាន់ក្រោមពីបាញ់ហ៊ុនសានបានចង់ចង់ពេញអបមកតែតើតើតែទូលអាចវិញមិនដៃបាទតាមទៅរបស់បុគ្គលសត្វដល់ចោលមកទៅប្រទេសបុគ្គលសត្វជើងគេក៏ងងដែរបាទបានជីវធម្មមកតែជីវតោមកតែដល់ចោលវាពីបុគ្គលសត្វដល់ចោលបុគ្គលសត្វទៅទៀតទៅមកវិញហើយទៅទៀតមកទៅមកវិញគុណសត្វទីមកប្រកេតតាំងឡោណាបាទមិនងាយទេដល់ប្រកាយរបស់សត្វអាយ៉ាកំពូលទៅសូមមកចាក់តែមួយណាអាយ៉ាអេចាំមកទៅលុកតាំងព្រះគុណរបស់ប្រកេតសំខាន់ណាស់Thank you.
ប្រកួតឲ្យសម្លាប់រឿងក៏មកបងការប្រកួតនោះលទ្ធផលសម្រាប់អ្នកទាំងពីរស្មើគ្នា